បាទសូមជម្រាបសួរលោកលោកស្រីនៅនាងកញ្ញាជាទីមេត្រីដែលកំពុងតាមដានទស្សនាលេខកញ្ចក់ទូរទស្សន៍បាយ៉នពលរដ្ឋមានចាកពិតណាស់កុមារគឺជាធនធានមនុស្សយ៉ាងសំខាន់កុមារគឺជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិដូច្នេះប្រសិនបើយើងមិនយកចិត្តទុកដាក់ទៅលើបញ្ហាកុមារទេធ្វើឲ្យយើងបាត់បង់ធនធានមនុស្សដ៏សំខាន់មួយតាមរយៈបទយកាថ្ងៃនេះទស្សនវិជ្ជជនបានតាមដានទស្សនាអំពីការយកចិត្តទុកដាក់ រវាងរដ្ឋាភិបាលក៏ដូចជាអង្គការជាតិនិងអន្តរជាតិក្នុងការយកចិត្តទុកដាក់ទៅលើការថែរក្សាកុមារក៏ដូចជាផ្ដល់សិទ្ធិឲ្យកុមារបានសិក្សារៀនសូត្រផងដែរជាពិសេសកុមារីនៅពេលនេះសូមអញ្ជើញទស្សនវិជ្ជជនតាមដានទស្សនាសូមអញ្ជើញ កុមារត្រូវបានចាត់ទុកថាជាធនធានមួយយ៉ាងសំខាន់ជាទំពាំងស្នងឫស្សីសម្រាប់ប្រទេសជាតិក្នុងការបន្តវេនដឹកនាំការងារពីមនុស្សជំនាន់មុនការឲ្យតម្លៃនិងការផ្តល់សិទ្ធិដល់កុមារគឺជាការរួមចំណែកក្នុងការអភិវឌ្ឍសង្គម បើយើងក្រឡេកទៅមើលពីអតីតកាលនៃប្រវត្តិកុមារក្នុងឧក្រិដ្ឋកម្មដ៏ព្រៃផ្សៃយងខ្នងរបស់ហ្វាស៊ីកាលពីថ្ងៃទី 10 ខែមិថុនាឆ្នាំ 1942 ដែលបានកាប់សម្លាប់ប្រជាជនអ្នកភូមិលីឌីសៀសាធារណរដ្ឋឆែកនិងស្លូវ៉ាគីចំនួន 192 នាក់ក្នុងនោះដែលមានកុមារ 105 នាក់ត្រូវយកទៅសម្លាប់ចោលវិនាសកម្មនេះហើយដែលធ្វើឲ្យមនុស្សស្នេហាជាតិស្នេហាសន្តិភាពគ្រប់ពោសម្បល់ក្រោកឡើងធ្វើការតវ៉ាប្រឆាំងនឹងការកាប់សម្លាប់និងផ្ដល់សេរីភាព ការកំពៀនិងបិទបាយថែរក្សាកុមារនៅលើផែនដីហើយក៏បានព្រមព្រៀងជ្រើសរើសយកថ្ងៃទី 1 មិថុនាជាថ្ងៃទិវាកុមារអន្តរជាតិដើម្បីជាឧត្តមប្រយោជន៍សម្រាប់កុមារកម្ពុជាដែលបានផ្ដល់សច្ចាប័នលើអនុសញ្ញាអន្តរជាតិស្ដីអំពីសិទ្ធិកុមារនៅថ្ងៃទី 15 តុលាឆ្នាំ 1942ហើយរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាបានចែងថារដ្ឋធានារក្សាការពារសិទ្ធិកុមារដែលមានចែងក្នុងសន្ធិសញ្ញាស្ដីអំពីសិទ្ធិកុមារនេះ ជាពិសេសសិទ្ធិរស់រានមានជីវិតសិទ្ធិទទួលបានការរៀនសូត្រអប់រំសិទ្ធិទទួលបានការគាំពារក្នុងស្ថានភាពនៃសង្គ្រាមនិងការការពារប្រឆាំងនិងការធ្វើអាជីវកម្មលើកុមារជាដើមបច្ចុប្បន្នរដ្ឋាភិបាលកម្ពុជាបានប្តេជ្ញាដាក់ចេញនូវវិធានការគ្រប់បែបយ៉ាងដើម្បីប្រយុទ្ធប្រឆាំងនឹងទម្រង់ធ្ងន់ធ្ងរនៃពលកម្មកុមារនិងទប់ស្កាត់ការជួញដូរកុមារការកេងប្រវ័ញ្ចនិងអំពើពេសាចារលើកុមារ ព្រមទាំងខិតខំសម្រេចឲ្យបាននៅកម្មវិធីគោលនយោបាយនិងយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលចំពោះកុមារក្នុងនោះរួមមានការបង្កើតថវិកាជាតិជាបន្តបន្ទាប់សម្រាប់វិស័យអប់រំសុខាភិបាលអភិវឌ្ឍជនបទកសិកម្មនិងកម្មវិធីលើកកម្ពស់សុខុមាលភាពកុមារនិងជួយជនរងគ្រោះដែលងាយរងគ្រោះបើគិតពីឆ្នាំ 2002រហូតមកពេលនេះខ្ញុំប្រកាសថាខ្ញុំតែងរួមជាមួយលោកហែមុតកូទីនដើម្បីសម្ពោធដោយប្រើប្រាស់ នៅសមិទ្ធផលនានាពាក់ព័ន្ធជាមួយនឹងបញ្ហាកុមាររបស់យើងដែលមាននៅទីក្រុងភ្នំពេញមាននៅខេត្តសៀមរាបមាននៅខេត្តបាត់ដំបងហើយឥឡូវនេះមកដល់ខេត្តរតនគិរីនោះគឺជាកាយវិការបង្ហាញពីការយកចិត្តទុកដាក់របស់រាជរដ្ឋាភិបាលក៏ដូចជាស្ថាប័នពាក់ព័ន្ធនានាអង្គការ SOS ក៏ដូចជាសប្បុរសជននានាចំពោះកុមារនៅកម្ពុជា ហើយក៏សូមប្រាំផ្ញើចំពោះអ្នកម្ដាយលោកគ្រូអ្នកគ្រូមេត្តាខិតខំថែទាំកុមារទាំងឡាយដែលជាការអាណិតអាសូររបស់យើងនៅប្រទេសកម្ពុជារបស់យើងគឺពុះពេញទៅដោយការឈឺចាប់ហើយរឿងនេះវាបានកន្លងផុតអរិយកាល 30 ឆ្នាំជាងប៉ុន្តែកុមារកំព្រានៅប្រទេសរបស់យើងនិងកុមារក្រីក្រនៅប្រទេសរបស់យើងក៏នៅតែមានដូច្នេះ យើងមានតម្រូវការនៅក្នុងការកសាងភូមិកុមារឡើងដើម្បីដោះស្រាយបញ្ហាជូនពួកគេហើយជៀសវាងដែលបណ្ដាលឲ្យពួកគេរស់នៅតាមចិញ្ចើមថ្នល់ឬក៏រស់នៅក្នុងស្ថានភាពមួយដែលខ្វះការយកចិត្តទុកដាក់ឬមិនបានថែទាំ
ជាមួយគ្នានោះក្រសួងស្ថាប័ននិងអង្គការសង្គមស៊ីវិលមួយចំនួនក៏បានធ្វើការយ៉ាងសកម្មផងដែរពាក់ព័ន្ធទៅនឹងការកិច្ចការពារកុមារដែលផ្ដល់នូវកម្មវិធីការពារកុមារឲ្យរួចផុតពីការរំលោភបំពានផ្សេងៗផ្ដល់ការចិញ្ចឹមបីបាច់ថែរក្សាផ្ដល់សេវាសុខភាពការអប់រំរៀនសូត្រសម្ដៅការកសាងធនធានមនុស្សនិងការលើកកម្ពស់ផលប្រយោជន៍ដល់អបំផុតសម្រាប់អនាគតដ៏ប្រសើររបស់កុមារកម្ពុជាគ្រប់រូបជាពិសេសកុមារកំព្រាកុមារអនាថាកុមារក្ន
ដែលមានការចូលរួមពីសំណាក់អង្គការអន្តរជាតិនិងអង្គការលើកកម្ពស់ការផ្តល់ឱកាសឲ្យកុមារបានសិក្សារៀនសូត្រក៏ដូចជាការលើកកម្ពស់ដល់សិទ្ធិកុមារផងដែរអង្គការផ្លែនបានចាប់ផ្តើមការងារនៅក្នុងប្រទេសកម្ពុជាក្នុងឆ្នាំ2007ហើយបច្ចុប្បន្ននេះអង្គការបានធ្វើការជាមួយកុមារចំនួនជាង500000នាក់ហើយនឹងគ្រួសាររបស់ពួកគេផងដែរទស្សនវិស័យរបស់អង្គការគឺចង់បានពិភពលោកមួយ ដែលកុមារយល់ដឹងពីសក្តានុពលពេញលេញរបស់ពួកគេនៅក្នុងសង្គមដែលមានការគោរពសិទ្ធិនិងសេចក្តីថ្លៃថ្នូររបស់មនុស្សតាមរយៈការិយាល័យ69ប្រទេសទូទាំងពិភពលោកផ្លែនបានផ្តោតសំខាន់ទៅលើការធ្វើការជាមួយកុមារពីព្រោះពួកគេបានរងការប៉ះពាល់ពីភាពក្រីក្រការរំលោភបំពានិងការកេងប្រវ័ញ្ចដោយមិនស្មើភាពគ្នាជាដើម អង្គការផ្លែនគឺជាអង្គការដែលធ្វើការដោយផ្ដោតការយកចិត្តទុកដាក់ទៅលើកុមារការងាររបស់យើងគ្រប់សកម្មភាពទាំងអស់គឺផ្ដោតទៅលើអនុសញ្ញាស្ដីពីសិទ្ធិកុមារហើយយើងបានធ្វើការងារទាំងអស់នេះនៅគ្រប់កម្រិតគឺតាំងពីថ្នាក់ក្រោមជាតិនិងថ្នាក់ជាតិគឺយើងធ្វើការលើកស្ទួយសិទ្ធិនៃការរស់រានមានជីវិតរបស់កុមារសិទ្ធិទទួលបាននូវការការពារសិទ្ធិទទួលបាននូវការចូលរួមនិងសិទ្ធិទទួលបាននូវការអភិវឌ្ឍ ខ្ញុំមានអំណរគុណយ៉ាងខ្លាំងដល់រាជរដ្ឋាភិបាលកម្ពុជាជាពិសេសកន្លងមកបន្ទាប់ពីរាជរដ្ឋាភិបាលកម្ពុជាបានធ្វើប្រចាំបានព្រមព្រៀងទៅលើអនុសញ្ញាស្ដីពីសិទ្ធិកុមារនៅក្នុងឆ្នាំ1906កាលពីមករាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងយ៉ាងខ្លាំងនៅក្នុងការជំរុញឲ្យមានការលើកស្ទួយនៅសិទ្ធិកុមារ ទន្ទឹមនឹងនេះយើងក៏មើលឃើញនៅគម្លាតជាច្រើនដែរនៅក្នុងការងាររបស់យើងដូចជាយើងសង្កេតឃើញថាអត្រាមរណៈរបស់កុមារនៅតែមានខ្ពស់នៅឡើយហើយកុមារដែលទទួលបាននៅការសិក្សានៅថ្នាក់មត្តេយ្យសាលាគឺនៅមានទាបចំពោះការចោះឈ្មោះចូលរៀននៅថ្នាក់បឋមសិក្សាមានច្រើនប៉ុន្តែការបោះបង់ចោលការសិក្សាគឺមានកម្រិតខ្ពស់នៅឡើយម្យ៉ាងវិញទៀតយើងសង្កេតឃើញនៅការកង្វះ អាហាររូបត្ថម្ភក្នុងចំណោមកុមារយើងក៏សង្កេតឃើញដែរថានៅក្នុងកម្រិតមធ្យមសិក្សាកុមារមានការចុះឈ្មោះចូលរៀនទាបប៉ុន្តែការបោះបង់ចោលការសិក្សានោះមានកម្រិតខ្ពស់នេះគឺជាបញ្ហាយ៉ាងធំសម្បើមដែលពួកយើងទាំងអស់គ្នាសហការជាមួយនឹងរដ្ឋាភិបាលដើម្បីដោះស្រាយ បច្ចុប្បន្ននេះអង្គការផ្លែនកម្ពុជាបានធ្វើការយ៉ាងជិតស្និទ្ធជាមួយនឹងក្រសួងពាក់ព័ន្ធមួយចំនួនក្នុងរាជរដ្ឋាភិបាលកម្ពុជាដូចជាក្រសួងអភិវឌ្ឍជនបទក្រសួងអប់រំក្រសួងយុវជននិងកីឡាក្រសួងសុខាភិបាលនិងការិយាល័យមន្ត្រីថ្នាក់ខេត្តថ្នាក់ស្រុករបស់ក្រសួងទាំងអស់ដើម្បីឲ្យគម្រោងនិងគោលដៅនានាមានការគ្រប់គ្រងពីសំណាក់រាជរដ្ឋាភិបាលកម្ពុជា In our country strategy, we are implementing three major programs of our program that we call Early Childhood Care and Development. គឺអង្គការផ្លែនគឺធ្វើការអភិវឌ្ឍសហគមន៍ដោយផ្ដោតការយកចិត្តទុកដាក់ទៅលើកុមារគឺយើងធ្វើការតាំងពីកម្រិតសហគមន៍ហើយមកដល់កម្រិតជាតិយើងធ្វើយ៉ាងណាអនុវត្តនូវសកម្មភាពដែលមានប្រយោជន៍ដល់ប្រជាជននៅក្នុងសហគមន៍ហើយបង្កើតជាភស្តុតាង ដើម្បីបង្កបង្កើនឲ្យទៅជាអ្វីមួយយកមកសហការពិភាក្សាជាមួយនឹងរដ្ឋាភិបាលនៅថ្នាក់ជាតិកន្លងមកយើងអនុវត្តកម្មវិធីដូចជាកម្មវិធីអភិវឌ្ឍនិងកុមារតូចកម្មវិធីធ្វើឲ្យប្រសើរឡើងនឹងការអប់រំថ្នាក់មធ្យមសិក្សានិងកម្មវិធីការចូលរួមរបស់យុវជនទៅនឹងការអភិវឌ្ឍ យើងមានសកម្មភាពជាច្រើនដូចជាសកម្មភាពគាំពារកុមារនៅតាមមូលដ្ឋានដើម្បីឲ្យពួកគាត់មានសុវត្ថិភាពយើងធ្វើការសហការជាមួយកុមារបណ្ដុះបណ្ដាលគាត់ដើម្បីឲ្យគាត់អាចឆ្លើយតបទៅនឹងស្ថានភាពគ្រោះអាសន្នដូចជាទឹកជំនន់ជាដើម
dương thưa ca sắc xa ni hái dương bàn chập đam bằng cao chỉ dứt nỉ ca ni lá ứng cứ dương sạ ca cho muôn cả xuông nia nia cứ dương thưa rằng na ao cột ma ra nâng cột ma đây tầng ao vô đằng ông pi sệt bọc luôn tăng pi kê nơi tội mà lệ hai lục kru nhẹ kru có tới tại vô đằng nơi sệt bọc cột ma ra cột ma đấy đại sệt tiếng ao ni riêng cho tham bị bàn Campuchia bán thưa sạch chạp bắn tới lưu anh lúc xin nhá sẽ đầy bí sật của mà. Tiếp tôn tên đăng cảm bí thị ở bà rung vinh nút lên mình cảm bí thị dự trán khăn ông ca bắn đồng bản đào của mà tuổi tốt ở tụ tụ ba nơi chùm nẹ đắng cả thưa anh mai sau cục hiếp chỉ vì xếp lực thực chất ở của mà rấy bà nó hiến chưa được trẻ phòng đài khăn ông nút của mà đầy miễn ai dụ chân lọc vì phần môi tự đọc vì chân nắm ហើយយើងស្ដាប់យោបល់របស់ក្មេងក្នុងរបៀបរៀនកិច្ចប្រជុំក៏ដូចជាការឆ្លើយតបទៅវិញទៅទៅតែសំខាន់ត្រូវជំរុញទាំងអាជ្ញាធរកម្ពុជាក្នុងការផ្ដល់សិទ្ធិនិងទទួលបានការអប់រំប្រកបដោយគុណភាពដល់កុមារសិទ្ធិទទួលបានសុខភាពសុវត្ថិភាព លក្ខខណ្ឌរស់នៅដ៏សមស្របជាមួយនឹងឱកាសក្នុងការបញ្ចេញមតិដែលពួកគេមានការខ្វល់ហើយសម្រាប់ទិសដៅអនាគតផ្លេននឹងមានគម្រោងរៀបចំនៅសកម្មភាពជាច្រើនទៀតក្នុងការលើកកម្ពស់សិទ្ធិកុមារក៏ដូចជាចូលរួមអភិវឌ្ឍកុមារឲ្យកាន់តែមានភាពប្រសើរ ទន្ទឹមនឹងគ្នានេះដែរនៅក្នុងពេលអនាគតគឺអង្គការផ្លែនគឺធ្វើការយ៉ាងណាដើម្បីពង្រឹងសមត្ថភាពខាងផ្នែករដ្ឋាភិបាលក៏ដូចជាខាងផ្នែកពង្រឹងសមត្ថភាពដល់កុមារាកុមារីដែលជាម្ចាស់សិទ្ធិឲ្យរដ្ឋាភិបាលអាចបំពេញនូវសិទ្ធិរបស់កុមារាកុមារីបានហើយកុមារាកុមារីយល់ដឹងនៅកាតព្វកិច្ចរបស់ខ្លួនក្នុងនាមជាប្រជាពលរដ្ឋល្អនៅទីបញ្ចប់ទៅ រដ្ឋាភិបាលនិងកុមារាកុមារីអាចធ្វើការជាមួយគ្នាទៅវិញទៅមកបានហើយធ្វើឲ្យប្រតិកម្មជាមានភាពរុងរឿង បាទសូមអរគុណដល់ទស្សនិកជនទាំងអស់ដែលបានតាមដានទស្សនានៅបទយូហ្គាខ្លីអំបាញ់មិញនេះហើយយើងសង្ឃឹមជឿជាក់ថាសម្រាប់អនាគតដ៏ខ្លីខាងមុខនេះកម្ពុជានឹងសម្រេចឲ្យបានក្នុងការលុបបំបាត់ទម្រង់ធ្ងន់ធ្ងរទៅលើអពលកម្មកុមារក៏ដូចជាចូលរួមលើកកម្ពស់សិទ្ធិកុមារឲ្យបានសិក្សារៀនសូត្របានគ្រប់គ្រប់គ្នាផងដែរដើម្បីឲ្យកុមារបានក្លាយទៅជាទំពាំងស្នងរស្មីដ៏រឹងមាំសម្រាប់ប្រទេសជាតិទៅថ្ងៃអនាគតអរ